អរគុណតារាកាយុរបស់យើងចាកញ្ញាយាយយាយហៅលោកឃ្លោកមករាយើងយើងយើងធំចាកញ្ញាវិតវិតហ្នឹងយើងធំស្បែកតៃឈ្មោះឃ្លោកមករាហ្នឹងហ្មងចាស្បែកតៃឈ្មោះហ្នឹងហ្មងព្រោះឈ្មោះហ្នឹងស្អីនៅរុករៀងយើងតែខ្ញុំខំខាងម៉ែខ្ញុំដល់សប្ដថ្ងៃហ៎បានអីត្រូវដឹងថាមើលតកូនហ្នឹងតែសារគាត់បានត្រូវគាត់ប្រកាសដាក់ឈ្មោះឲ្យកូនគាត់ស៊ីនៅរូបរាងកូនគាត់ឈ្មោះមករាដល់សារខ្ញុំកើតខែ1ខែ1ខែមករាយីហ្នឹងគាត់ដាក់ឈ្មោះហ្នឹងទៅតែគាត់អត់មានស្ដាប់ចាប់អារម្មណ៍យើងដឹងឲ្យយើងអញ្ចឹងពីទូយើងដាក់ឈ្មោះស្រីឲ្យហើយហ្មងទៅមើលឲ្យដឹងថាអូកូនយើងកើតមកមើលស្រួលទៅខ្ទើយហីអញ្ចឹងយើងដូរពីឃ្លោកមករាទៅដាក់ជាច័ន្ទស្រីពេជ្រអីអញ្ចឹងមកម្លិះលាមលិះរួតអីមកមិនដាក់ទេចាហើយដូចតាខ្ញុំខ្វះឈ្មោះដាក់ដែរណាឈ្មោះគេខ្វះអីណោះវិរៈបុតពិសិដ្ឋអីណាឈ្មោះអីណាវិរៈជ័យអីណរៈនរោដំអីណាឈ្មោះគេឡើងប្រុសប្រុសដាក់ឈ្មោះឃ្លោកទេខ្ញុំដូចជាចង់ខ្ញុំមិនដឹងគិតថាតាខ្ញុំហ្នឹងដែលនិយាយទួតខ្ញុំហ្នឹងក៏ដឹកនាមកូនចាក់កូនគាត់ឃ្លោកសុំសួរតាន់ត្រង់មើលអត់មានបំណងថាចង់សម្រក់គីឡូអីចឹងទេអត់ទេឬក៏ຕົកអញ្ចឹងព្រោះថាគេស្គាល់យេគឺថារោគរៀងអញ្ចឹងមៀតប៉ុណ្ណឹងហ្មងចានិយាយទៅមៀតនេះបានធ្វើឲ្យមានការងារដល់សប្ដាហ៍ថ្ងៃមៀតនេះបានធ្វើឲ្យគេស្គាល់ដល់សប្ដាហ៍ថ្ងៃមៀតនេះបានធ្វើឲ្យមានការងារមានលុយចាយដល់សប្ដាហ៍ថ្ងៃបើស្គមខ្លាចប៉ិនវិតវិតខ្លាចទៅអង្គុយដេវិញសួរខ្ញុំពីដេមៀតហុងសុយចាគាត់ថាពីមុនដែលនាងខ្ញុំនៅស្គមនាងខ្ញុំថតធ្វើជាកម្មការនីរោងចក្រអូថតស្គមដែរហ៎លោកហើយមានបានថតអញ្ចឹងធ្វើតែភ្ញាក់ដល់ស្គមដែរនេះគឺគ្របប្រហែលជាគង់ប្រហែលជាចូលចង់10ឆ្នាំមុនមិនមែនស្គមខ្លាំងតែរៀងសល់រៀងចាចានាងខ្ញុំជាកម្មការហើយបាត់រៀងតែអស់ទៅរៀងហ្នឹងគឺថាមិនដឹងដែរប្រហែលជាឡើងតាមហុងស៊ុយអូឡើងតាមហុងស៊ុយចាបើដល់200គីឡូស្រីតែធំទៀតអូមិនបាច់ទេឥឡូវម៉ានឯអូនគីឡូសួរត្រង់មើលខ្លាំងថ្ងៃមុនលី102សុបាយចិត្តនឹងសុបាយចិត្តអ្ហ៎អូសុបាយចិត្តទៀតហ្នឹង102ហ្នឹងស្រាប់100ជាងដែរណ102អូចាមកទៅស្មើគាត់ធំប៉ែតហើយបញ្ហាសុខភាពដូចជាមិនអីទេណោះដូចថាភាកច្រើនគាត់ថាអត់ពេលយើងឡើងគីឡូខ្លាំងតើតម្ងន់ឆ្អឹងយើងទប់តើខ្លួនយើងអត់បានតើមិនដែរអត់អីទេសុខភាពឆ្អឹងមានទប់ណាវាជើងអ្នកទប់ជើងចាតម្ងន់ខ្លួនយើងណាអត់អីដែរចាតើតន្តឹងបញ្ហាសុខភាពព្រោះអីយើងទី1ខ្ញុំអញ្ចឹងខ្ញុំចូលចិត្តរំហែកចាចូលចិត្តរំហែកថ្ងៃថ្ងៃអីចាទៅបីអត់មានការងារចង់និយាយថាមិនបានទៅហាត់ប្រាណនៅក្រៅក៏ខ្ញុំខ្ញុំបានចាក់បត់នៅក្នុងបន្ទប់ឈររំហែកតែមិនហាត់ប្រាណនៅផ្ទះដែរហ្នឹងប្រាណមាត់ទេអូហាត់ប្រាណសាច់ដុំមាត់រាល់ថ្ងៃចាពួកខ្ញុំវាប្រើសាច់ដុំមាត់ដើម្បីឲ្យទម្រង់មួយខ្ញុំវាសោវីចាពួកឯងតែពេលដែលយើងចាក់គេត្រូវឲ្យយើងអង្គុយទៅពីស្គងស៊ូចាក់អីគេចាក់អីគេមិនឃើញថាធម្មជាតិអីអូយចេញអស់ហ៎ពួកធម្មជាតិគេលេង sponsor ឥឡូវឯងចាក់ទម្រង់មួយនេះខ្ញុំគឺការគ្មានសោះសល់សម្បីតែមួយកន្លែងចាគឺទាំងអស់គ្មានសេះសល់ទេចាអូយចុះរុកពីមុនបុកមិនទៅអូពីមុនគាត់ឃើញរុកពីមុនចាឥឡូវគេថានាងខ្ញុំកាត់កំតិចដុតរុកថតចោលសម្បីតែរុកថតជាប់ជាមួយនឹងយាយតាក៏ត្រូវឆាប់យកមកបោះចោលទៅចាពួកឯងនាងខ្ញុំខ្លាចអតីតកាលរូបភាពរបស់នាងខ្ញុំអាក្រក់ខ្លាំងណាស់ចាកម្មវិធីនិយាយដល់បរោះនៅពេលនេះក៏បានមកដល់នីតិបញ្ចប់ហើយគឺថាយើងមិនចង់ឲ្យចប់ទេប៉ុន្តែពេលវេលាមានកំណត់អរគុណដល់អ្នកដែលបានចូលរួមសហការឧបត្ថម្ភនៅក្នុងកម្មវិធីចាគឺអរគុណទៅដល់ផ្សាត់ទំនើបសូរិយាតែងតែផ្ដល់ទីតាំងដល់ក្រុមការងារបានថតជារៀងរាល់សប្ដាហ៍ចានាងខ្ញុំក៏សូមអរគុណដល់ហាងកាត់សម្លៀកបំពាក់កាមីកាស៊ីដែលទទួលកាត់សម្លៀកបំពាក់ហូបប្រមុកអាវប៉ាក់រូបដេតៃសមោសជាពិសេសគឺអ្នកឌីហ្សាញមកពីបរទេសលោកអ្នកអាចរកទីតាំងបាននៅម្ដុំទួលកោកលេខទូរស័ព្ទគឺលេខ012ចា7527 89សូមអរគុណដល់ហាងបទុំសាឡនផងដែរចាហាងលក់គ្រឿងអលង្ការ The Premier ដែលមានទីតាំងស្ថិតនៅទល់មុខផ្សារទំនើប Macro អស់លោកអ្នកចង់បានគ្រឿងអលង្ការសុទ្ធល្អតម្លៃសមរម្យសូមអញ្ជើញទៅហាង The Premier លេខទូរស័ព្ទ012 651 666ចាអូនយាយមានអីថែមអរគុណទេចាមានចាមានត្រូវមានផ្លាច់ទូរស័ព្ទចាអរគុណចានាងខ្ញុំក៏សូមអរគុណទៅដល់ Salon Number 15ដែលបានផាត់មុខធ្វើសក់ជូនដល់នាងខ្ញុំចាក៏សូមអរគុណទៅដល់ចាហាងកាត់ដេរសម្លៀកបំពាក់ Beverly ចាដែលតែងតែច្នៃម៉ូដសម្លៀកបំពាក់គ្រប់កម្មវិធីសម្រាប់នាងខ្ញុំតែម្ដងចាអរគុណចាអាចតាក់ទងបានជាមួយនៅ page Facebook ចា Beverly Salon Beverly កាត់ដេរក៏ដូចជាចាហាង Salon Number 15ផងដែរចាអរគុណហើយក៏សូមអរគុណទៅដល់ចាជេជេទាំងពីរចាអរគុណមែនទែនក៏សូមអរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍ប៉ុអប្សរាចាដែលតែងតែផ្ដល់កិត្តិយសសម្រាប់នាងខ្ញុំចាចូលរួមសឹងតែគ្រប់កម្មវិធីចាអរគុណហើយសូមជូនពរទៅដល់អ្នកដែលគ្រប់គ្រងដល់កម្មវិធីនិយាយដើមបរោះចាបន្តការគ្រប់គ្រងព្រោះថាកម្មវិធីនេះល្អសบายផ្លែកណោះរឿងល្អរឿងអាក្រក់អីគឺយើងយកមកលាតត្រាងទាំងអស់ចាសម្បីតែនិយាយដើមខ្ទើយក៏យកមកដែរចាថាអត់មានរំលងទេចាអរគុណមែនទែនជូនពរបងប្អូនទាំងអស់គ្នាសុខភាពល្អជាពិសេសជួបអ្វីដែលល្អល្អនៅក្នុងជីវិតចាអរគុណចាជាចុងក្រោយកម្មវិធីរបស់យើងក៏នៅមានចំណងដៃបတ်ចម្រៀងមួយបတ်ដល់ពីរស់ក្រោមការបកស្រាយដល់កញ្ញាយេយេសុំចេញហើយឃ្លោកវឌ្ឍនានិយាយមកគាត់លឺ